បាទតែជ្រាបទួបាទខ្ញុំឆាត់យកថាឈ្មោះលីភក្តីខ្ញុំមកពីក្លឹបតានីយុឋានអង្គរៈចាអរគុណច្រើនប្រកួតលក្ខណៈម៉ារ៉ាតុននេះប៉ុន្មានដងហើយបាទតែ2ដងមក2ដងទាំងលើកហ្នឹងចាលើកទី1យើងអត់បានជោគជ័យណាបាទតែលើក1តែប្រាជ័យផុសគាត់មិនខ្ញុំបងចាបាទតែលើកទី2នេះខ្ញុំចង់ថាតែខ្ញុំទទួលយកបានជ័យជំនះបងចាអញ្ចឹងដាច់ស្រេចណាមួយគាត់បាទអូខេចង់ថាតែរយៈខ្ញុំតែប្រគល់មួយគាត់តែអីគេតែ3ដងបងចាញ់គាត់រហូតចាអញ្ចឹងធ្លាប់ជួបគាត់3ដងហើយបាទបងបាទនឹងចាញ់គាត់ចាអរគុណច្រើននៅពេលដែលយើងឆ្លងកាត់នៅជុំទី1ហើយចូលដល់ជុំទី2ដៃគូចាស់ហើយយើងធ្លាប់ចាញ់គាត់ទៀតទឹកចិត្តយើងយ៉ាងម៉េចដែរនៅពេលដែលយើងដឹងថាគាត់ឡើងដល់ជុំដែលយើងត្រូវឈរចាំគាត់ចង់ថាទឹកចិត្តខ្ញុំគឺចង់និយាយថាជាចង់ថាខ្ញុំដឹងថាខ្ញុំហើយចង់ថាគាត់អស់ដែរអញ្ចឹងបងចាបាទខ្ញុំតែហឺតមកហើមខ្ញុំអញ្ចឹងណាបងចាបាទបាទតែទីតាមបុកគាត់វិញចាមែនទេទៅប្រក្តីចុះចិត្តអារបៀបថាវាយសម្រុកចូលតែម្ដងបាទចែបាទបាទហ្នឹងខ្លួនឯងអស់ក៏ត្រូវតែទៅដែរបាទចែបាទចាហ្នឹងហើយហើយមានអីនិយាយទៅកាន់អ្នកគ្រប់ត្រដែរដែលបានលើកទឹកចិត្តប្រក្តីតាមរយៈការខមមិនណាបាទខ្ញុំសូមអរគុណអ្នកគ្រប់ត្រទាំងអស់បានតែគ្រប់ត្រខ្ញុំក៏ឡងមកអញ្ចឹងណាចាបាទតែចង់ថាខ្ញុំនឹងខំប្រឹងអស់ពីសមត្ថភាពខ្ញុំខំនឹងហាត់អស់ពីសមត្ថភាពខ្ញុំទៀតចាអរគុណច្រើនចាអរគុណ